ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសខណៈពេលនេះដែរសូមបងវាយអារម្មណ៍ពុកម៉ែបងប្អូនមកទទួលជ្រាបនៅអត្ថបទព័ត៌មានកំសាន្តមួយចាសក្រុមចំណងជើងថាចេះតែមានហើយនេះជាប្រតិកម្មរបស់ជីមីនពេលហ្វេនហ្វេនហៅលោកថាជីមីនក្បាលទំពេកចាសកាលពីពេលថ្មីថ្មីកន្លងទៅនេះជីមីនសមាជិកក្រុម BTS បានបង្ហាញប្រតិកម្មយ៉ាងគួរឲ្យស្រឡាញ់ទៅកាន់ហ្វេនហ្វេនរបស់លោកនៅក្នុងវីដេអូឡាយខណៈពេលដែលពួកគេបង្អាប់លោកថាជីមីនក្បាលទំពេកចាសជាការពិតណាស់ជីមីនតែងតែបង្ហាញថាលោកមានក្តីស្រឡាញ់យ៉ាងធំធេងសម្រាប់ហ្វេនមិនខុសពីអ្វីដែលហ្វេនផ្ដល់ឲ្យលោកឡើយមិនត្រឹមតែប៉ុណ្ណោះទេលោកថែមទាំងមានមោទនភាពយ៉ាងខ្លាំងផងដែរចំពោះក្តីស្រឡាញ់ដែលហ្វេនមានចំពោះលោករហូតមកប៉ុន្តែលោកមិនគិតថាហ្វេននឹងនៅតែស្រឡាញ់លោកនោះទេប្រសិនបើលោកមានក្បាលទំពែកនោះភ្លាមភ្លាមនោះក្រុមអ្នកគាំទ្របានបញ្ចេញមតិក្នុងចានៅក្នុងវីដេអូនោះថាពួកគេនឹងស្រឡាញ់ជីមីនក្បាលទំពែកចាគ្រាន់តែបានឃើញភ្លាមជីមីនមិនអាចបញ្ឈប់ការគិតរបស់លោកបានឡើយដោយទប់មិនបានជីមីនបានលើកឡើងថាហ្វេនម្នាក់នោះនិយាយកុហកហើយវាមិនពិតនោះទេដែលអ្នកទាំងអស់គ្នានៅតែស្រឡាញ់លោកទាំងលោកក្បាលទំពែកនោះហើយជីមីនក៏បានបន្ថែមទៀតថាកុំហៅលោកថាជីមីនក្បាលទំពែកអីវាធ្វើឲ្យលោកក្រៀមក្រំលោកស្ទើរតែចុច report comment នោះទៅហើយម្យ៉ាងពេលនេះជីមីនថាលោកនៅមានសក់ពេញក្បាលនៅឡើយចាមិនទាន់ទំពែកទេចាចាតតងនឹងអត្ថបទព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូននៅពេលនេះគឺសូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសសូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅព័ត៌មានពី Channel នេះខ្ញុំផងដែរចាសជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា